បងគាត់បងតែប្រដាក់ដល់ខាងលិចតាមអាចដល់ខាងណែតែប្រលិចបាទយាយក៏បែរមកប្រសំហើយចាំឲ្យសញ្ញាបែរប្រលិចហើយក្នុងពេលដែលប្រសំនិមន្តធ្វើបັດនមស្ការជាពុទ្ធគង់រតនត្រៃបន្តមកអភិតេត25កាប់នៅថាមហាបង្កកូលហើយពុទ្ធបរិស័ទពេលដែលប្រសំនមស្ការនិងអភិតេតយើងត្រូវទឹកឲ្យចប់ទាំងអស់គ្នាដែលឲ្យប្រសំគឺបោះស្វែងកម្មតាបោះស្ដាំតាមតបទឹកដើម្បីនឹងច្រោចជាតកិណោតកៈដល់ពេលប្រព្រឹត្តទៅត្បូងទៅត្រាច់ជាដោយប្រមុខណែគុនអត់មានប៉ែអីមកមកណែទេគុនចាំកណាឲ្យសញ្ញានៅលើប្រច័ន្ទរៈដល់ណែបងនេះប៉ែអែប្រទៀនភិសជ្ជៈប្រសងផងគុនមុខមុខកុំឲ្យយូរគុនរះពីតើតឡោបាទប្រសាទតលិចឡោប្រាទឹកមករាជរដ្ឋចូលក្នុងព្រៃបាត់ហើយមកចាំថប់ឡើងឡោត្រង់ទីគុនបាទមានដូចបំផ្ទៃផ្សេងទេបំនេះហ្នឹងហើយមកស្ការសិនប្រាទមកស្ការគុនមកតាមមុនអភិសេក25កម្មតាបដាទៅរំដំនេះរះទៅបង្កូលចាញ់ហើយគុនចាញ់ចាញ់លែមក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 ទីបាទទីបាទទីសាការេបំដែនតាបាសាំងចាអភិបោជយាមេមេតាបញ្ញាអត្តានមញ្ចមារិអញ្ចទិសរតតង្ហត្ថយតៃហើយយនមតបៈទវតាអរហតោសម្មាសម្ពុទ្ធសញ្ញមោសតិយេវេតាអរហតោសម្មាសម្ពុទ្ធសញ្ញមោតកាវិទូអនន្តអបរសត្តមសារតិសំរាមរោសាមណវន្តោបកាវិតតនអតិបុត្តសញ្ញន្តំវន្តំសរសានតមិមិតញ្ញវន្តំវិមេសច្ចារេអតិបុត្តជាយាតកវតាធម្មសន្តិតិកោអកាលិកោអេបាសិកោអោបណយិកោបច្ចតតង្វេតិតង្គោវិញ្ញោហេតិតង្ស្វាខាតាតិគុណសញ្ញុតតង្ធម្មាសរសាណមិយានិតង្ចធម្មាឥមេសកា
អន្តបរិស័កបងកលិយាអេសកកវតោសាវកសង្ឃោអោរៃយោអោរៃយោតាមតាមលោកាសានទេសមតិបណ្ណាទីគុណសញ្ញាន្តាំខាងខាងសរសាណាមៀមេតាញ់ចាសង្ខាងវិមេសង្ការេអភិបាលកាជាតាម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 
ិយានតាបតិយមោលេសាទិនិងន្តិវន្តលោឯវង្គញ្ញតិយោអតិយានសតិមន្តលេអបរាជិតតាលង្កេសិសេតតិបោកតេអតិតេសាបពោទិនិងាចាបតោបមាតកសញ្ញាថាខាងសំងានតលាំងសពតិយតាំងលោកិតាំងសតនោបមាតាចិត្តយាថាងប្រមាចារីសពតិយានាំកាយកម្មនិរចាកម្មបច្ចៈឆានាំនិរមន្តនិតិតេបច្ចៈឆានាំបច្ចៈឆានានិថាបាលីបតតតេបច្ចៈឆានាំទិយាមោលោសាចាអំមន្តិវន្តណោអេហំខំនិតិយោហំនិតិយាសតិយមេកលេអតរាជិតបាលង្កេសិសេមន្តវិបោកលេអតិសេកេសិសំអពោធិយានាថាបតោបមោតតេរៈថាតំសំងកលាំងសពពិយតាំងសហតតាំងសតណោសមោតោកសិយានាំកម្មការីសពចាកេណាំកាយអតតំកលាំងសពពិយតាំងសហតតាំងសតណោសមោតោមកការីសពចាកេណាំកាយអតចាកម្មបច្ចៈឆានាបច្ចៈឆានាមនោតំបញ្ញិតេបច្ចៈឆានាលកតតតបច្ចៈឆានាអតិសេតេសាបពរធានាញាចតតតបមោបតញ្ញាហតតំសំងកលានសពតិយាអំសមាធិចិត្តយាទិញតំសេរីសពតិយាអំណថាលកំលាថាធម្មំបច្ចៈឆានាបច្ចៈឆានាលោកាក្រាមកតតតបច្ចៈឆានាអតិសេតេសាបពោធិញ្ញាញាចបតតសពតិយថាសហតតាសតនាសមោតាចិត្តយាថាតំមចារិសពតិយនាំកាយកម្មញ្ញាចាកម្មបច្ចៈឆានាបណិតិតេបច្ចៈឆានាបច្ចៈឆានាលិកតវាលិលបតតតេបច្ចៈឆានេអតិសេកេសាបពោធិនាអាចបតតបមោតតនាអត្តំសំងកលាំងសមហតាចិត្តយាថាតំមចារិសពតិយានាំកាយកម្មញ្ញាចាកម្មបច្ចៈឆានាបច្ចៈឆានាមនោបច្ចៈឆានាបច្ចៈឆានាលិកតវាលិលបតតតេបច្ចៈឆានាអតិនិងអាចបតតបមោតតនាអត្តំសំងកលាំងសពតិយតាំងចិត្តយាថាតំមចារិសពតិយានាំកាយកម្មញ្ញាចាកម្មបច្ចៈឆានាបណិតិតេបច្ចៈឆានាបច្ចៈឆានាលិកតវាលិលបតតតេបច្ចៈឆានាអតិសេកេសាបពោធិនិងាចបតតបមោតតនាតាំងតំមចារិសពតិយានាំកាយកម្មញ្ញាចាកម្មបច្ចៈឆានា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 លិកតវាលិលបតតតេបច្ចៈឆានាអតិសេកេសាបពោធិនិងាចបតតបមោតតនាអត្តំកលានសមភិតាំងសហតិណាយសតនាសមហតាចិត្តយាតាំងតំមចារិសពតិយានាំកាយកម្មញ្ញាចាកម្មបច្ចៈឆានាI'm not going to do that.
ងតាមអ្នកសំខាន់អរគុណព្រះអម្ចាស់ដែលបានផ្ដល់ជីវិតឲ្យយើងផងអ្នកបៃតងក៏ផងអ្នកសង្ឃក៏ផងអ្នកអរគុណព្រះអម្ចាស់ដែលបានផ្ដល់ตะปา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 ตะป